មកនេះសឹកពេញមិនទេនេះលះហើយចេះហាទឹកអត់ចេះអើយលោកគ្រូបងហ៊ានអូនហាយទឹកណាគេលោកគ្រូអូនមួយលោកគ្រូអូនអូនគាត់ជួយThank you.
បោះសបោះវិសីបោះសបោះមកវិសីទាំងចឹងវាឃើញជ្រួចចោលហ៎ដល់យឺតក៏លឿនពេលប្រយ័ត្នជ្រួចចោលហ៎ចង់អស់ពេញនឹងលរហោអេThank you.
នេះអូនអូមេចង់ចង់ទៀននោះទៀនNo!